្រឹកអោបបុយធានតើនាងចង់ធ្វើអីហោះខ្ញុំដូចជាលោកអញ្ចឹងអ្វីក៏មិនដឹងដែរទេវតាសិនជូនតើគេចង់ធ្វើអីទៅគេនិយាយថាបើមិនអាចបញ្ចុះ Fortune នៅក្នុងភ្នោតធានឈីដែលផ្ទាល់ដៃទីគេនឹងសាំងសាំងកន្លែងដូចគ្នានេះដោះខាត់ខ្លួនឯងចាស់តែម្ដងទេវតាសិនជូនេះមិនបានជាដាច់ខាត់គេមិនចង់ឃើញសមត្ថភាពទេវតាសិនជូទេហ៎ជួនពលីប្រតាចំណុចចាស់របស់គេគេបានជុកជីវិតរបស់ខ្លួនឯងមកប្រកល់ឲ្យទេវតាសិនជូហើយនេះគឺជាពិធីដែលទេវតាសិនជូទទួលផលជួនជួនបានប្រកលជីវិតអាចតែទេវតាសិនជូទេវតាទាំងអស់នឹងប្រទានកិត្តិយសដូចគ្នានេះដល់ហ្វាជួនដែរអ
្រាចក្រូនេះគឺជាសញ្ញាសម្គាល់របស់ទេវតាសិនជូពេលនេះពួកយើងអាចធ្វើតាមលក្ខណ្ឌរបស់អង្គរទេវតាយកលោកគ្រូខ្វះជូនតើបញ្ចុះនៅភ្នោធានជីបានហើយណែបាទឡងខ្ញុំយល់ព្រមឲ្យនាងធ្វើពិធីភីសិនប៉ុន្តែបើនៅក្នុងពិធីភីសិនមិនអាចបញ្ជាក់ថានាងជាទេវតាសិនជូទីគឺបញ្ជាក់ថាគឺជាការបោកប្រាស់ហើយត្រូវកាត់ទោសប្រហារជីវិតនាងទទួលយកដែរទេតើនាងយល់ព្រមដែរទេខ្ញុំទទួលយកមានពិតជាដៃត្រង់គ្មានអ្វីទេជាមួយក្នុងចំណោមស្នៀតកម្ពុជារបស់ខ្ញុំប៉ុណ្ណោះចាំមិនដែរចង់រៀនទេខ្ញុំមិនរៀនលោកចាំមើលណាបែបនេះមែនទេហាមើលស្រានលោកពេកហើយគ្មានអ្វីនោះទេគ្រាន់តែក្នុងចំណោមស្និទ្ធកម្ពុជារបស់ខ្ញុំយ៉ាងម៉េចដែរមិនអញ្ចឹងពួកយើងប្រកួតគ្នាមិនអាចទេប្រកួតយ៉ាងម៉េចទេវិញលោកហើយម៉ាកំបាញ់ចាំខ្ញុំឲ្យសោះណាមិនក៏នាងមិនធ្វើតាមវិន័យវិន័យក៏មិនបាននិយាយថាខ្ញុំមិនអាចកាន់វាបានដែរចាប់ដាំទៅមើលលោកហេនបាញ់ដែរទេត្រូវការខ្ញុំចុះទៅចិត្តបន្តិចទេអេលោកស្វ័យនឹងលោកល្មើវិន័យហើយនេះមិនបាននិយាយថាមិនឲ្យខ្ញុំនៅក្បែរនាងឯណាលោកលេងល្បែងចាំមិនលេងល្បែងនោះទេហេយកផ្លែផ្អែមចេញមកខ្ញុំមិនយកទេនាងឲ្យដែរទេខ្ញុំមិនឲ្យទេឡោខ្ញុំចុះចាញ់គេលងនិយាយទេណាហេលីហ៊ានចាញ់នាងចង់បានអ្វីទៀតអញ្ចឹងខ្ញុំត្រូវតែគិតមកអាបានល្អហើយនេះគឺជាបំណងប្រាថ្នាដែលស្ដេចស៊ូឈុនផ្ដល់ឲ្យខ្ញុំ
ត្រូវប្រើនៅក្នុងចំណុចសំខាន់